នេះជាការពិធីទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតរបស់ Wizzu Asia Serai សុស្តីលោកអ្នកនាងកញ្ញាជាទីមិត្តយេតការព័ត៌មានសម្រាប់ថ្ងៃសុក្រទី4ខែតូឡារួមមានពត៌មានរដ្ឋសារពពិធីបណ្ដជំន្បននៅថ្ងៃបច្ចុប្បន្នផ្នែកកម្ពុជាក្រៅរស់នៅវៀតណាមមួយចំនួនមិនអាចបារពពិធីបណ្ដជំន្បននិងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀត ជាបន្តទៅទៀតនេះខ្ញុំបាទយនសមៀនសូមជួនព័ត៌មានពិស្ដាចំនួនពតបរិស័ទរស់នៅខេត្តតាកែវនៅឆ្នាំនេះមិនសូវច្រើនទេដែលបានទៅវត្តប្រពៃទីបនភំ្បិនមន្ត្រីគណៈកម្មការរៀបចំបន់ក្នុងវត្តចម្ប៉ាលើកឲ្យដឹងថាពតបរិស័ទមានចំនួនតិចជាងឆ្នាំកន្លងទៅដោយសារតែសកម្មភាពនយោបាយក្រោយការបោះឆ្នោតនៅមានភាពស្រពិចស្រពិលក៏ប៉ុន្តែចង្ហាន់និងនុំអន្សោមគឺពតបរិស័ទបានយកមកប្រគិនប្រសងមិនខ្វះទេ ព <US> ុទ vale <traringanmen2> <al> ្ធបរិស <chop> ័ទលោកង៉ែតហួតមានប្រសាសថាពុទ្ធបរិស័ទទាំងឡាយបានមករាប់បានព្រះសង្ឃនិងប្រគ ِين ចង្ហាន់ព្រះសង្ឃតែពួកគេហាក់មិនសូវសប្បាយក្នុងចិត្តប៉ុន្មានដែរទំនោងមកពីសកម្មភាពនយោបាយក្រោយការបោះឆ្នោតក៏មិនដឹង វិបត្តិនយោបាយនៅកម្ពុជានៅមិនទាន់អាចដោះស្រាយបានឡើយទេបើទោះបីជាគណៈបកប្រជាជនកម្ពុជាបានកើបរដ្ឋាវិបាលនិងរដ្ឋសភាតដោយឯកបកក៏ដោយគណៈបកសង្គ្រោះជាតិក្រុងនិងសហគមន៍មហាជននៅថ្ងៃទី6ខែតុលានិងមហាបតកម្មនៅថ្ងៃទី23ខែតុលាជាថ្មីម្ដងទៀតដើម្បីเตรียมទិញឲ្យមានការបង្កើតគណៈកម្មការអែករេតស៊ើបអង្កេតភាពមិនប្រក្រតីក្នុងការបោះឆ្នោត ពលរដ្ឋខ្មែរកម្ពុជាក្រោមមួយចំនួនដែលបានទៅលេងស្រុកកំណើតនៅកម្ពុជាក្រោមក្នុងឱកាសបុណ្យភ្ជុំបិណ្ឌប៉ុន្តែពួកគេបាននាំគ្នាយកចង្ហាន់ទៅប្រគេនព្រះសង្ឃដោយពលរដ្ឋខ្មែរដទៃទៀតនៅកម្ពុជាពលរដ្ឋខ្មែរកម្ពុជាក្រោមរស់នៅនៅក្នុងក្រុងភ្នំពេញជាច្រើនយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅវត្តមហាមន្ត្រីនិងវត្តបូព៌វត្តីព្រោះវត្តទាំងពីរនេះមានព្រះសង្ឃខ្មែរក្រោមគង់នៅសិក្សាเรียนសូត្រច្រើនជាងវត្តផ្សេងៗទៀត ប្អូនចៅបន្តើព្រោះផ្លូវក៏ឆ្ងាយហើយទៅនៅក្រមនោះវាពិបាកដែរពិបាករឿងផ្លូវរឿងតុលាការទៅនោះប្រថុយបាយយូនសួរអញ្ចឹងចោះអញ្ចឹងបន្តផ្ញើបច្ច័យផ្ញើអីទៅឲ្យបងប្អូនធ្វើនៅស្រុកក៏ប៉ុន្តែដល់តែគាត់ធំមានចំនួនតិច បួមតែទៅម្ដងទៅឥឡូវនឹងរឿងតឹងតិចអត់ទៅឯងបាក់ទៅហ៎ឆ្លងដានឯងបាក់យើងខ្មែរទៅតឹងជាងហ្មងគេត្រួតពិនិត្យចាខ្មែរយើងមិនតឹងទេតែខាងវៀតណាមវាត្រួតពិនិត្យខ្លាំងហើយទៅដល់ហ្នឹងយើងយកប៉ាសពតទៅនេះគេហ្នឹងឲ្យយើងធ្វើប្រវត្តិរូបទៀតចាសញ្ញេប្រវត្តិរូបឲ្យនៅខំគេហ្នឹង ចំណាយប្រភពពីផ្នែកកម្ពុជាក្រោមនោះនៅប្រទេសវៀតណាមបានឲ្យដឹងថាប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមនោះនៅប្រទេសវៀតណាមមួយចំនួនមិនសូវវល់ទៅកាន់ស្រុកកំណើតដើម្បីជួបជុំគ្រួសារទៅកាន់បិណ្ឌភ្ជុំបិណ្ឌនេះឱកាសពិធីបិណ្ឌភ្ជុំបិណ្ឌបានទីប្រជាអតីកាវាត់នៅខេត្តក្រមួនសរបដិជគុណសឿនគឿនមានថេរដីកាថានៅក្នុងពិធីបិណ្ឌភ្ជុំបិណ្ឌឆ្នាំនេះ ទោះបីជាអាជ្ញាធរវៀតណាមមិនបានហាមឃាត់ពុតបរិស័ទទៅដាក់បាយបិណ្ឌនៅវត្តក្តីប៉ុន្តែនៅមានប្រជាប្រដ្ឋភាកច្បាស់ទៀតមិនបានធ្វើត្រឡប់មកស្រុកកំណើតដើម្បីជួបជុំសាច់ញាតិនិងធ្វើពិធីបុណ្យចុងបុណ្យទីដែលហេតុថាពួកគាត់បានទៅធ្វើការនៅប្រៃនគរហើយខាងថកែរងចៈឬក្រមហ៊ុនមិនអនុញ្ញាតឲ្យពួកគេមកចូលរួមពិធីបុណ្យចុងបុណ្យ បដិជគុណបញ្ជាក់ថាអ្នកនៅក្នុងស្រុកភូមិមានតែចាស់ប្រតិជាដែលនៅចាំផ្ទះបំណោះដែលមកដាក់បានស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានប្រកាសដល់ពលរដ្ឋអាមេរិកទាំងអស់ដែលកំពុងធ្វើការនៅក្នុងប្រទេសកម្ពុជាឲ្យប្រុងប្រយ័ត្នការពៀលខ្លួនឯងសេចក្តីប្រកាសព័ត៌មាននេះធ្វើឡើងបន្ទាប់ពីមានចາວប្លន់ជនជាតិអាមេរិកម្នាក់និងជនជាតិជប៉ុនម្នាក់ពេលកំពុងធ្វើដំណើរពេលយប់នៅតំបន់បង្ករាជធានីភ្នំពេញកាលពីពេលថ្មីៗនេះ ណែនាំភ្នាក់ងារក្រសួងមហាផ្ទៃលោកអាដាមស្នៃខៀវសុភ័ក្រមានប្រសាសន៍ថាស្ថានភាពអសន្តិសុខនៅរាជធានីភ្នំពេញដោយសារចោរប្លន់ប្រដាប់អាវុធនៅមិនទាន់ដល់ដំណាក់ប្រកាសសន្តិភាពលោកអ្នកនាងកញ្ញាទើបបានទេសនាព័ត៌មានរបស់វិទ្យុ RTI សេរីប្រដ្ឋនី Washington <Ngly> សម្រាប់កម្មវិធីផ្សាយប្រចាំថ្ងៃសូមអញ្ជើញចូលកាន់គេហទំព័រ www.rfa.org/ ខ្មែរខ្ញុំបាទយុនសាមៀនសូមអរគុណនិងសូមជម្រាបលា